លោកលោកស្រីប្រិមិត្តទូរទស្សន៍ជនជាទីមេត្រីកន្លងទៅនេះរាជរដ្ឋាភិបាលកំពុងរៀបចំតាក់តែងនៅច្បាប់ស្តីពីIT ដូច្នេះនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជំនាញច្បាប់IT ក្នុងការអភិវឌ្ឍអាជីវកម្មរបស់ខ្លួនផ្ទាល់ឬក្នុងការទិញទំនិញនៅលើទីផ្សារអ៊ីនធឺណិតតាមរយៈអ៊ីនធឺណិតនោះណាដូច្នេះជាកត្តាសំខាន់បំផុតដែលមានច្បាប់នឹងការតតែច្បាប់នេះល្អមែនទែនពីព្រោះព័ត៌មានវិទ្យានៅក្នុងស្រុកណាក៏ដោយគេឥឡូវនេះរដ្ឋាភិបាលទាំងអស់គឺកំពុងតែជំរុញឲ្យព័ត៌មានវិទ្យានេះរីកចម្រើនហើយខ្ញុំគិតថាបើសិនជាគ្មានច្បាប់ដែលមានតម្លាភាពហើយនិងសក្តិភាពទេគឺ ការរីកចម្រើនរបស់IT នឹងមានការលំបាកខ្លាំងមែនទែនបាននេះថាការមានច្បាប់នឹងធ្វើឲ្យប្រជាពលរដ្ឋយើងនឹងជាជនយើងនឹងមានភាពទុកចិត្តទៅលើការប្រើប្រព័ន្ធបច្ចេកវិទ្យាទំនើបបាទគាត់កាន់មានការទុកចិត្តព្រួយព្រោះរដ្ឋាភិបាលបានប្រកាសច្បាប់មួយដែលការពារសិទ្ធិរបស់គាត់ក្នុងការកែប្រែទិន្នន័យការពារសិទ្ធិរបស់គាត់ក្នុងការទិញទំនិញទៅតាមប្រព័ន្ធអ៊ីនធឺណិតនេះគឺជាករណីល្អនេះចំពោះខ្ញុំបាទបើសិនជាអត់មានច្បាប់វិញបើ
រដ្ឋាភិបាលបានបង្កើតច្បាប់នឹងគិតថាច្បាប់ធម្មបុត្រគួរតែសម្ដៅលើកម្មសិទ្ធិបញ្ញាពីព្រោះមនុស្សខ្លះគាត់វិនិយោគក្រុមហ៊ុនខ្លះឬក៏អ្នកខ្លះគាត់មានបញ្ញាគាត់មានគំនិតទៅធ្វើប្រព័ន្ធហ្នឹងហើយគាត់សិក្សាច្រើនហត់ធម្មបុត្រតែអ្នកខ្លះអ្នកផ្សេងមកគាត់ទៅកូពីហ្នឹងយកមកគេទៅប្រើតែអ្នកប្រើហ្នឹងគាត់សប្បាយចិត្តហើយបន្តែសំខាន់គឺយើងបញ្ឈប់ការវិនិយោគបន្ថែមទៀតលើការស្រាវជ្រាវនឹងទី1ទី2គួរតែសង្កត់លើម្ដុំព័ត៌មានសម្ងាត់កំណត់ថាតើប្រភេទព័ត៌មានសម្ងាត់ហ្នឹងនៅកន្លែងណាហើយព័ត៌មានសម្ងាត់ហ្នឹងបើសិនជាកាត់ទុកថានឹងជាសម្ងាត់របស់ក្រុមហ៊ុនសម្រាប់របស់បុគ្គលឬក៏សម្រាប់ប្រទេសបើមនុស្សហ្នឹងគាត់មានដាច់ភាពទៅធ្វើការនៅកន្លែងហ្នឹងបើគាត់មិនយកចិត្តទុកដាក់ឬក៏គាត់ជន់ឈ្លីលើអាការទុកចិត្តហ្នឹងចឹងគាត់ទៅមានពិរុទ្ធជាប់ពិរុទ្ធប្រមាណអីចឹងទៅចឹងធ្វើឲ្យមនុស្សអ្នកអាជីពទាំងអស់ក្រុមសិលធម៌ហ្នឹងមានការរីចម្រើនខ្លាំងព្រោះគាត់ចាប់ដើមប្រយ័ត្នពួកខ្ញុំច្បាស់នៅសំខាន់បំផុតគឺថាឲ្យប្រជាជនយើងមានសិទ្ធិកែតន័យផ្ទាល់ខ្លួនរបស់ខ្លួនឯងអមថាគេយកឈ្មោះខ្ញុំទៅវាយបញ្ចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រមួយជាមួយអាស័យដ្ឋានឬថ្ងៃកំណើតរបស់ខ្ញុំឬប្រាក់ចំណូលរបស់ខ្ញុំឬស្អីស្អីអញ្ចឹងគឺថាបើសិនជាតន័យជាតន័យខុសខ្ញុំត្រូវមានសិទ្ធិសុំកែប្រែតន័យរោដឹងអាហ្នឹងជាករណី1ករណីទី2គឺថាទៅជៀសវាងកុំឲ្យគ្រប់ស្ថាប័នទាំងអស់ហ្នឹងអាចយកតន័យរបស់ខ្ញុំផ្ទាល់ខ្លួនខ្ញុំហ្នឹងទៅលីបញ្ចូលគ្នាលីបញ្ចូលគ្នាបានន័យថាតន័យរបស់ខ្ញុំវានៅច្រើនកន្លែងនៅធនាគារនៅក្នុងក្រុមហ៊ុនណាមួយឬនៅក្នុងកន្លែងបលិសឬអីចឹងបើសិនជាមានបុគ្គលណាម្នាក់អាចយកតន័យទាំងអស់ហ្នឹងទៅប្រៀបធៀបចូលគ្នាគេដឹងព័ត៌មានសម្ងាត់របស់ខ្ញុំទាំងអស់ដូច្នេះត្រូវរដ្ឋធ្វើម៉េចជួយការពារការបូកបញ្ចូលតន័យចូលគ្នា